គណៈជនជាទីគោរពនៅថ្ងៃទី24ខែធ្នូឆ្នាំ2021នេះក្រសួងទេសចរណ៍និងរដ្ឋបាលខេត្តទាំង4ជាប់ឆ្នេរសមុទ្របានផ្តាច់ញាអនុវត្តនីតិវិធីស្តង់ដានិងវិធានការផ្សេងៗដើម្បីធានាដល់ការតទួលទេសចរណ៍ប្រកបដោយសុវត្ថិភាព ក <toms> ្រសួងទេយ្យកនិងរដ្ឋបាលខេត្តទាំង4នៃដំបន់ឆ្នេរសមុទ្រកម្ពុជាបដិញ្ញាចិត្តនៅក្នុងការបន្តជំរុញការអនុវត្តវិធានការសុវត្ថិភាពទេយ្យកនិងនីតិវិធីស្តង់ដារប្រតិបត្តិអបបរមាហៅកថា SOP តាមគន្លងប្រក្រតីភាពថ្មីសម្រាប់ activities ទេយ្យកដើម្បីធានាដល់ការតူតួភ្នៀវទេយ្យកប្រកបដោយសុវត្ថិភាពការបដិញ្ញានីនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំតាមរយៈប្រព័ន្ធវីដេអូស្តីពីការជំរុញការអនុវត្តវិធានសុវត្ថិភាពទេយ្យកនិងនីតិវិធីស្តង់ដារប្រតិបត្តិអបបរមា SOP តាម គន្លងប្រកក្រដីភៀបថ្មីសម្រាប់ activiti Techo នាថ្ងៃទី24ខែធ្នូឆ្នាំ2021លោកនីផាលីអនុរដ្ឋលេខាធិការក្រសួង Techo តំណាងលោករដ្ឋមន្ត្រីថោងខុននឹងមានការចូលរួមពីលោកម៉ាល់ស៊ីណេតអភិបាលរងខេត្តព្រះសីនុលោកឃឹមចាន់ឌីអភិបាលរងខេត្តកោះកុងនិងលោកស្រីអុលភិរុនអភិបាលរងខេត្តកែបលោកស្រីយូសុគុនអភិបាលរងខេត្តកម្ពូតព្រមទាំងមន្ត្រី Techo រដ្ឋបាលក្រុងស្រុកនិងមន្ត្រីអង្គភាពជំនាញជុំវិញខេត្តលោកនីផាលីបាន ជាប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាក្រសិសក្តិរាយការណ៍របស់មន្ទីរទេជខេត្តប្រសេនុខេត្តកោះកងខេត្តកម្ពូតនិងខេត្តកែបអំពីវត្តតនភិបកាងងារនៃការអនុវត្តវិធានសុវត្ថិភាពទេជនិងនីតិវិធីស្ដង់ដាប្រតិបត្តិអបបរមាតាមកំណងប្រក្រតីពីភិបថ្មីសម្រាប់អាចិវកម្មទេជអង្គប្រជុំបានពិភាក្សាផ្លាស់ប្ដូរយោបល់និងបတ်ពិស្ថារបស់ខេត្តនីមួយៗក្រោមកិច្ចដឹកនាំសម្របស្រួលរបស់លោកអនុរដ្ឋលេខាធិការលោកអនុរដ្ឋលេខាធិការបានបន្តថាស្របជាមួយគ្នានោះផងដែររដ្ឋបាលខេត្ត ទាំង4នៃតំបន់ឆ្នេរសមុទ្រកម្ពុជាបានប្តេជ្ញាចិត្តនៅក្នុងការអនុវត្តវិធានសុវត្ថិភាពទេសចរនិងនីតិវិធីស្តង់ដាប្រតិបត្តិអបប្រមាតាមកំណងប្រក្រតីភិបថ្មីសម្រាប់អាជីវកម្មទេសចរដើម្បីធានាដល់ការទទួលភ្ញៀវទេសចរប្រកបទៅដោយសុវត្ថិភាពនិងផ្ដល់ទំនុកចិត្តនៅក្នុងការតេកទៀងទេសចរអន្តរជាតិលោកបានបំផាមនៅបានវិយតម្លៃខ្ពស់ទៅដល់កិច្ចក្រខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តតំបន់ឆ្នេរទាំង4ដែលមានមន្ត្រីនិងអង្គភាពជំនាញជាសេនាធិការដែលមានការយកចិត្តទុកដាក់ខ្ពស់និងខិតខំប្រឹងប្រែង យ៉ាងសកម្មនៅក្នុងការផ្សព្វផ្សាយអបអរនិងជំរុញទៅដល់មូលដ្ឋានអាជីវកម្មតេសយក្នុងដែនសមត្ថកិច្ចរបស់ខ្លួននៅក្នុងការអនុវត្តវិធានសុវត្ថិភាពតេសយនិងស្តង់ដាឲ្យបានខ្ជាប់ខ្ជួនក៏ដោយជាការត្រៀមខ្លួនរួចជាស្រេចសម្រាប់ការគ្រប់គ្រងនិងទទួលតេសយពិសេសនៅក្នុងឱកាសបុណឆ្លងឆ្នាំសកលនិងបុណជាតិខាងមុខទន្ទឹមនឹងនោះផងដែរលោកក៏បានផ្ដល់នៅអនុសាសន៍4ចំណុចទី1ស្នើទៅដល់រដ្ឋបាលខេត្តតំបន់ឆ្នេរទាំង4បន្តជំរុញទៅដល់មូលដ្ឋានអាជីវកម្មទាំងຂ្នាតតូចមធ្យមនិងຂ្នាតធំព្រមទាំងរង នីតិធានទេចរទាំងអស់បន្តអនុវត្តនៅវិធានសុវត្ថិភាពទេចរនឹងស្តង់ដា SOP ក៏ដូចជាវិធានសុខាភិបាលដែលបានជាប្រចាំដើម្បីចូលរួមទប់ស្កាត់ក្នុងក្របខ័ណ្ឌជំងឺ COVID-19 ប្រកបតដោយប្រសិទ្ធភាពនឹងការទទួលទេចរប្រកបតដោយសុវត្ថិភាពទីស្នើបន្តពង្រឹងគុណភាពទេចរដោយបើកវគ្គបណ្តុះបណ្តាលបន្ថែមឲ្យបានច្រើនតាមរយៈ In-house training ឬក៏ Online ដើម្បីបង្កើនសមត្ថភាពធនធានមនុស្សនឹងបុគ្គលិកបម្រើការនៅក្នុងឧស្សាហកម្មទេចរសម្ដៅធានាទៅដល់ការផ្តល់សេវាកម្មប្រកបតដោយ លទ្ធភាពស្របតាមស្តង់ដារខ្ពស់បីគិតគូអំពីលទ្ធភាពនៅក្នុងការបង្កើនយុណការសម្រប់សម្រួលឬក៏យុណការសន្តានីពិគ្រោះយោបល់ជាប្រចាំជាមួយនឹងវិស័យអគ្គជនវិស័យសាធារណៈនៅក្នុងការគ្រប់គ្រងទៅដល់ការអភិវឌ្ឍវិស័យទេចោនៅក្នុងខេត្ត៤ផ្ដល់ឱកាសទៅដល់សិស្សនិស្សិតចុះបំពេញកម្មសិក្សាស្រាវជ្រាវនិងការងារស្ម័គ្រចិត្តនៅក្នុងវិស័យទេចោតាមរយៈកិច្ចសហការជាមួយនឹងសកលវិទ្យាល័យនិងគ្រឹះស្ថានអប់រំនានាគូបញ្ជាក់ផងដែរថាគាប់ពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ202 សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសបើកប្រទេសដើម្បីទទួលទេសចរអន្តរជាតិឡើងវិញដោយស្រួលលក្ខខណ្ឌជាច្រើនក្នុងការធ្វើដំណើររបស់ភ្ញៀវទេសចរពិសេសគឺការមិនតម្រូវឲ្យធ្វើចត្តាឡីស័កចំពោះទេសចរដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 រួចរាល់។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឺពីអាហារ។